បាទសួស្តីបងប្អូនថ្នាក់ទី10ទាំងអស់គ្នាថ្ងៃនេះយើងមកកែលំហាត់ប្រតិបត្តិបន្តទៀតអញ្ចឹងលំហាត់បំលែងចំនួនខាងក្រោមជាចំនួន complex រួចកំណត់ផ្នែកពិតនិងផ្នែកនិមិត្តអញ្ចឹងលំហាត់ក3ដកឬការ៉េនៃដក16អញ្ចឹងលោកគ្រូចង់រំលឹកចំនួន complex បន្តិចបាទទម្រង់ពីគណិតបាទចំនួន complex ទម្រង់ពីគណិតគឺមានរាងបែបនេះបាទគឺមានរាង a បូក b bi បាទបាទអញ្ចឹងយើងចាប់ដើមកែតែម្ដងអញ្ចឹង3នេះយើងទុកនៅដដែលបាទសញ្ញាដកនៅដដែលយើងត្រូវបញ្ចេញដក16នេះពីឫសការ៉េមកយើងសរសេរបានសញ្ញាដកនេះគឺវាស្មើនឹងដក1អញ្ចឹងដក1ស្មើអីកាលលើកមុនដក1ដក1ស្មើនឹងអីស្មើនឹង e កា e ការ៉េអញ្ចឹងដក1យើងសេបាន e ការ៉េគុណបាទ16នេះយើងបំបែកបាន16នេះយើងអាចសេជាស្វ័យគុណបានបាទអញ្ចឹងបាន4កាការ៉េស្មើអញ្ចឹង3នៅដដែលដកអញ្ចឹងយើងឃើញថា e ការ៉េ4ការ៉េនេះវាជាប់ផលគុណបើជាប់ផលគុណយើងអាចបញ្ចេញពីរ៉ាឌីកាល់បានអញ្ចឹង e ការ៉េនឹងចេញមកបាន e បាទសំទោសលោកគ្រូទៅសេ e ខាងក្រោយ4ការ៉េនេះទៅចេញពីលើការ៉េនេះមកបាន4បាទនេះចម្លើយយើងមានទម្រង់ជាចំនួន complex អញ្ចឹងយើងអាចកំណត់ផ្នែកពិតនិងផ្នែកនិមិត្តបានហើយដូចនេះផ្នែកពិតគឺលេខបាននេះយើងប្រៀបធៀបជាមួយទម្រង់នេះ A នេះគេហៅថាផ្នែកពិតណាផ្នែកពិត B នេះ B មេគុណ E ហៅថាផ្នែកនេះផ្នែកនិមិត្តបាទផ្នែកនិមិត្តអញ្ចឹងផ្នែកពិតយើងស្មើនឹងលេខបានគឺលេខ3និងផ្នែកនិមិត្តណានិមិត្តគឺផ្នែកនិមិត្តគឺមេគុណដែលជាប់ជាមួយនឹង e នេះបាទយកទាំងសញ្ញាដែរគឺដក4ហើយខ្ញុំយកសញ្ញាដកដោយសាររូបមន្តយើងគឺបូកទម្រង់ចំនួន complex ចំនួនពីរគណិតយើងគឺសញ្ញាបូកជាងយកសញ្ញាដកតែចូលដល់លំហាត់ខឬការ៉េនៃដក45ដក45បូកឬការ៉េ25អញ្ចឹងយើងទៅសេបន្តទៀតស្មើដោយសារដកនេះគឺដក1បាទដក1ស្មើអីដក1យើងគឺស្មើនឹង e កា e ការ៉េនេះគឺ e ការ៉េតទៀតមកគុណ45យើងបំបែកថា9គុណនឹងបាទ9គុណនឹង5តែ9នេះយើងសេបាន3កាការ៉េអញ្ចឹងគុណនឹង5អញ្ចឹងកន្លែងនេះលោកគ្រូសេថា3ការ៉េគុណនឹង5បូក ឬការ៉េនៃ25 25យើងសេថា5ការ៉េបាទស្មើបាទ e ការ៉េនេះបញ្ចេញពីឫសបាន3ការ៉េនេះចេញពីឫសបានអញ្ចឹងបាន3ឬការ៉េនៃ5អឺ e នៅខាងក្រៅបូកនឹង5បាទដោយសារទម្រង់យើងគឺ a បូក be a បូក be អញ្ចឹងយើងអាចទៅសេ5មកមុខ3ឬការ៉េនៃ 5e ទៅទៅក្រោយបានស្មើ5បូក3ឬ5 5e បាទអញ្ចឹងយើងអាចកំណត់ផ្នែកពិតផ្នែកពិតគឺលេខនេះទម្រង់បែបនេះគឺលេខ5និងផ្នែកនេះបាទនិមិត្តគឺបាទមេគុណ e គឺបូក3ឬការ៉េនៃ5បាទនេះផ្នែកពិតនិងផ្នែកនិមិត្តអញ្ចឹងចូលដល់លំហាត់កលំហាត់កកដកឬការ៉េនៃដក5 9បាទអញ្ចឹងស្មើបន្តទៀតមកសញ្ញាដកនៅមុខនេះគឺនៅដកដល់ដកដែរអញ្ចឹងយើងបញ្ចេញមកដក9 9នេះយើងអាចសេថា e ការ៉េគុណនឹង3ការ3ការ៉េស្មើបាទដក1នេះគឺស្មើ e ការ៉េ9ស្មើ3ការ3ការ៉េអញ្ចឹងដកនេះនៅដដែល e ការ៉េសម្រួលនឹងឬការ៉េនេះទៅបាន e 3ចេញពីឫស3ការ៉េនេះចេញពីឫសបាន3ហើយអញ្ចឹងបាន3 3e អញ្ចឹងបងឃើញទម្រង់បែបនេះហើយបងទៅសេយ៉ាងម៉េចទៀតបាទសេយ៉ាងម៉េចឲ្យវាចូលទម្រង់ចំនួន complex a បូក be អញ្ចឹងយើងត្រូវថែម0ពីមុខមកដោយសារវាខ្វះតួ a អញ្ចឹងស្មើនឹង0បូកអស់សំដៅដក3 2នេះចូលទម្រង់ a បូក be ដែល a យើងស្មើ0 e b យើងស្មើដក3អញ្ចឹងយើងកំណត់ផ្នែកពិតបានដូចនេះផ្នែកពិតគឺបាទយកទាំងសំទោសគឺ0ណាបាទ0និងផ្នែកនិមិត្តនិមិត្តគឺផ្នែកនិមិត្តគឺបាទដក3បាទចំពោះលំហាត់យើងគឺចប់ត្រឹមហ្នឹងអរគុណច្រើន